សូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសសួស្តីបងប្អូនទាំងអស់គ្នាបាទខ្ញុំមកឈ្មោះហាងលីហួរសប្តាហ៍ជានិស្សិតឆ្នាំទី1នៃវិទ្យាស្ថាន CO ដែលសិក្សាទៅលើជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិហើយថ្ងៃនេះផងដែរពិតជាមានសេចក្តីសំណងរីករាយខ្លាំងមែនតើដែលបានចែករំលែកតាក់ទងទៅនឹងប្រធានបទការរស់នៅស្អាតប្រកបដោយភាពថ្លៃថ្នូរតើអ្នកទាំងអស់គ្នាដឹងអត់ហេតុអីបានជាយើងត្រូវតែរស់នៅស្អាតហេតុអីបានជាវានាំមកនូវភាពថ្លៃថ្នូរព្រោះថាការដែលយើងរស់នៅហើយយើងរស់នៅស្អាតទឹកសោតណាវាអាចនាំមកនូវទ្រព្យវាអាចនាំមកនូវលាភវាអាចនាំមកនូវភាពងាយស្រួលបន្ថែមពីនឹងវាអាចនិយាយថាកាត់បន្ថយទាំងពេលវេលាហើយចំណេញថវិកាថែមទៀតបាទហើយនៅក្នុងនោះផងដែរខ្ញុំសូមលើកយក2ចំណុចដើម្បីមកចែករំលែកបងប្អូនទាំងអស់គ្នាចំណុចទី1ហ្នឹងគឺ Fight Escalation ហើយចំណុចទី2គឺការរៀបចំតុបតែងខ្លួនប្រាណរបស់យើងចឹងទៅបាទសម្រាប់ចំណុចទី1គឺ Fight Escalation ដែលជាស្តង់ដារភាសាខ្មែរហៅថាស5បាទចំពោះពាក្យថា Fight Escalation គឺយើងបានមកពីប្រទេសជប៉ុនហើយពាក្យថាខៃមានន័យថា change and sun មានន័យថា good ជារួមភាសាខ្មែរអាចនិយាយថាការផ្លាស់ប្ដូរប្រសើរនិងឲ្យកាន់តែប្រសើរជាបន្តបន្ទាប់ហើយជាមួយគ្នានេះដែរស្តង់ដារស5ហ្នឹងត្រូវបានគេចាប់ទុកថាវាគឺជាវិធីសាស្ត្រវាគឺជាឧបករណ៍ដែលអាចជួយឲ្យកន្លែងរស់នៅរបស់យើងមានសណ្ដាប់ធ្នាប់មានភាពស្អាតបាតកាត់បន្ថយការរញ៉េរញ៉ៃសុវត្ថិភាពនិងកាត់បន្ថយការមិនចាំបាច់មួយចំនួនបាទហើយនៅក្នុងស5ហ្នឹងដែរសទី1ហ្នឹងគឺសម្រិតសម្រាំងសម្រិតសម្រាំងកន្លែងនេះមានន័យថាការញែកការបែងចែកនិងការជំរុះទៅតាមរបស់ណាដែលចាំបាច់និងរបស់ណាមិនចាំបាច់ហើយចំពោះសទី2ហ្នឹងគឺសណ្ដាប់ធ្នាប់សណ្ដាប់ធ្នាប់កន្លែងនេះមានន័យថាគឺយើងរៀបចំវាទៅតាមលំដាប់លំដោយទៅតាមប្រភេទនៃក្រុមរបស់វានីមួយនីមួយហើយសម្រាប់សទី3របស់យើងហ្នឹងគឺសម្អាតសម្អាតហ្នឹងគឺយើងត្រូវតែរក្សាអនាម័យនិងសម្អាតវាឲ្យស្អាតជាប្រចាំហើយចំពោះសទី4ហ្នឹងគឺស្តង់ដាស្តង់ដាហ្នឹងគឺជាគោលការណ៍កំណត់ទុកមុនដូចជាបើយើងនិយាយអំពីការរស់នៅបងប្អូនទាំងអស់គ្នាកំណត់ថាគោលការណ៍នៃការរស់នៅរបស់បងប្អូនទាំងអស់គ្នាចង់បានវាដល់កម្រិតណាកម្រិតល្អដូច្នេះហើយសកម្មភាពដែលយើងដាក់ទៅធ្វើហ្នឹងគឺត្រូវតែខ្លាំងតាមនឹងដែរទៅលើសបីខាងលើហ្នឹងហើយចំពោះសទី5ហ្នឹងគឺស្ថិតស្ថេរស្ថិតស្ថេរកន្លែងនេះគឺជាការបន្តធ្វើសទាំង4ជាបន្តបន្តរហូតដល់វាខ្លាចទៅជាវប្បធម៌នៃការរស់នៅមួយដ៏ល្អនិងការបកបរបបផ្សេងៗទៀតអាចនិយាយថាវាគឺជាវដ្តនៃការធ្វើទៅវិញទៅមករហូតដែលល្អហើយកន្លែងណាដែលយើងខ្វះខាតយើងអាចបំពេញនឹងការតម្រូវវាបានអញ្ចឹងទៅហើយចំពោះចំណុចទី2ហ្នឹងគឺការរស់នៅស្អាតបាតបាទចំពោះការរស់នៅស្អាតបាតកន្លែងនេះនៅពេលដែលយើងរស់នៅស្អាតវាអាចបង្កើនរាសីបង្កើនភាពតាក់ទាញនិងបង្កើនទំនុកចិត្តហើយការរស់នៅស្អាតបាតទៀតសោតគឺយើងត្រូវតែរស់នៅដោយមានអនាម័យទាំងអនាម័យខ្លួនប្រាណទាំងអនាម័យរាងកាយដើម្បីឲ្យយើងជៀសឆ្ងាយពីជំងឺអាកាសនិយមផ្សេងៗមួយចំនួនហើយលើសពីនេះការស្លៀកពាក់របស់យើងក៏ត្រូវតែយើងមើលទៅតាមកាលៈទេសៈពេលវេលានិងរដូវកាលដែរដូចជារដូវកាលចូលឆ្នាំយើងត្រូវស្លៀកពាក់បែបម៉េចនៅពេលដែលយើងចូលទៅពិធីបុណ្យផ្សេងៗពាក់បែបម៉េចនៅពេលដែលយើងចូលទៅពិធីមង្គលការយើងស្លៀកពាក់បែបម៉េចនៅពេលដែលយើងមកធ្វើការយើងស្លៀកពាក់បែបម៉េចនេះហើយទាំងអស់នេះហើយគឺជាវប្បធម៌មួយនៃការស្លៀកពាក់ហើយការស្លៀកពាក់ហ្នឹងគឺដូចខ្ញុំនិយាយអញ្ចឹងគឺយើងត្រូវតែមើលទៅតាមកាលៈទេសៈកោការនិងរដូវកាលផ្សេងៗដែរយើងអត់មានត្រូវចេះតែស្លៀកពាក់ញ៉ែញ៉ៃទេហើយមួយទៀតទម្លាប់នៃការស្លៀកពាក់ឲ្យមានស្តង់ដារឲ្យមានរបៀបរៀបរយអ្នកទាំងអស់គ្នាត្រូវតែចេះមើលទៅតាមកាលៈទេសៈមួយហើយមួយទៀតគឺអ្នកទាំងអស់គ្នាត្រូវតែចេះរៀបចំសម្លៀកបំពាក់របស់យើងដែរមើលពណ៌របស់យើងកុំឲ្យឆាតពេកកុំឲ្យហោះពេកកុំឲ្យថាទៅមកកម្មវិធីពណ៌ក្អៅ6 7ពណ៌ដូច្នេះឲ្យវាមើលមកវាអត់សូវលុកឃ្លៀទេអញ្ចឹងហើយយើងត្រូវតែចេះរៀបចំឲ្យមានបែបស្តង់ដាដូចជាខ្ញុំអញ្ចឹងជាអាចសន្តាននៃនិស្សិតវិទ្យាសាស្ត្រ CO ឆ្នាំទី1នេះគឺយើងមានអាវធំខាងក្រៅអាវសខោខ្មៅជាមួយនឹងបាជើងខ្មៅដូច្នេះនៅពេលដែលយើងមានតែ2ពណ៌អញ្ចឹងមើលទៅវាបែបថា professional មើលមកបែបនិយាយថាវាល្អមើលជាងការដែលយើងស្លៀកពាក់4 5ពណ៌ក្នុងពេលតែមួយអញ្ចឹងទៅហើយថ្ងៃនេះក៏កាន់តែសប្បាយចិត្តដែរហើយក៏សូមអរគុណទៅដល់វិទ្យាស្ថាន CO ដែលបានដាក់បញ្ចូលនៅមេរៀនមួយនេះក្នុងវគ្គ Live Training Information ដើម្បីឲ្យនិស្សិតដូចជាខ្ញុំបានរៀនបានអនុវត្តនិងបានចូលមកចែករំលែកជូនទៅដល់បងប្អូនទាំងអស់គ្នាទៀតបាទហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនារហូតមកដល់ពេលនេះបាទហើយកុំភ្លេចណាជួបគ្នាជាមួយនឹងវីដេអូក្រោយទៀតបាយបាយនាំមកជូនដោយអ្នកបន្តវេនដល់ឱកាសដល់សិស្សនិស្សិតដើម្បីក្លាយជាអ្នកបន្តវេនរៀបចំដោយវិទ្យាស្ថាន CEO បង្រឹកនិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានក្នុងវ័យ30ឆ្នាំ CEO Master Club បង្រឹកម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលសាលាអចលនទ្រព្យ Real Estate ក្លាយជាអ្នកអាជីវកម្មកំពូលនិងជាអ្នកខ្លាំងក្នុងវិស័យអចលនទ្រព្យក្នុងប្រទេសកម្ពុជា